បាទសូមជម្រាបសួរប្រិមិត្តដែលកំពុងតាមដានទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA នៅលើបណ្ដាញ Facebook នៅពេលនេះបាទសូមស្វាគមន៍មកកាន់កម្មវិធីកំណត់ត្រាអ្នកសារព័ត៌មានជាថ្មីម្ដងទៀតបាទហើយនេះគឺជាកម្មវិធីថ្មីយើងទៅធ្វើបាន5ដងមែនទេបាទ5ដងបាទនេះគឺជាកម្មវិធីរបស់ VOA ដែលផ្ដោតសំខាន់គឺចង់ផ្ដល់ឱកាសឲ្យប្រិមិត្តទាំងអស់ចូលរួមពិភាក្សានិងសាកសួរដល់អ្នកយកព័ត៌មានរបស់ VOA យើងទាំងអស់ហ្នឹងទៅលើប្រធានបទណាមួយនៅក្នុងសេចក្តីរាយការណ៍របស់ពួកគាត់បាទសេចក្តីថាគាត់ទៅសេរឿងជាច្រើនលើប្រធានបទផ្សេងផ្សេងហើយយើងនឹងសាកសួរគាត់ហើយចង់ដឹងអំពីការសង្កេតនិងការសង្ខេបលើប្រធានបទទាំងអស់នោះបាទហើយនៅថ្ងៃនេះប្រធានបទរបស់យើងគឺជាប្រធានបទទី5នៃកម្មវិធីកំណត់ត្រាអ្នកសារព័ត៌មាននេះគឺដោតទៅលើសមាគមគូបប្រជាជាតិអាស៊ីអាគ្នេយ៍គឺខួបទី20នៃកម្ពុជាដែលចូលជាសមាជិកសមាគមអាស៊ាននឹងឯងហើយយើងនឹងសិក្សាយើងចង់សួរថាតើកម្ពុជាបានសម្រេចអ្វីខ្លះក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះដែលជាសមាជិកនៃសមាគមអាស៊ាននេះហើយលោកកំសែងក៏គាត់បានធ្វើបទធ្វើសកម្មភាពជាច្រើនពាក់ព័ន្ធជាមួយនឹងអាស៊ានផងដែរកម្ពុជានិងអាស៊ាននឹងហើយថ្ងៃនេះគាត់មកបកស្រាយម្ដងទៀតយើងបដូរមកពីចិនមកអាស៊ានប៉ុន្តែប្រហែលជាត្រូវនិយាយរឿងចិនដែរក៏មិនហ៊ួចចិនដែរពួកនៅក្នុងមានចិនចូលដែរក្នុងចូលរួមចិនដែរបាទឆ្នាំហ្នឹងបាទបាទអញ្ចឹងប្រិមិត្តមុននឹងយើងចាប់ផ្ដើមកិច្ចពិភាក្សានេះខ្ញុំចង់ផ្ដាំផ្ញើទៅប្រិមិត្តថាគោលបំណងសំខាន់របស់យើងគឺយើងចង់បានការចូលរួមជាសំណួរជាយោបល់ពីប្រិមិត្តទាំងអស់គ្នាដូច្នេះហើយសូមដាក់សំណួរនៅខាងក្រោមវីដេអូ live នេះហើយខ្ញុំនឹងជ្រើសរើសយកមកពិភាក្សាជាមួយលោកកំសែងហើយម្ដងទៀតប្រធានបទរបស់យើងគឺខួបទី20នៃសមាជិកសភាពនៃរបស់កម្ពុជាក្នុងអាស៊ានយើងនឹងសិក្សាថាតើកម្ពុជាបានសម្រេចអ្វីជួបផលលំបាកអ្វីមានជួបបញ្ហាអ្វីនៅពេលដែលក្នុងនាមជាសមាជិកអាស៊ានរយៈពេល20ឆ្នាំនេះបាទហើយអាស៊ាននេះចូលតាំងពីឆ្នាំ99មកថ្ងៃទី30ខែមេសាហើយកម្ពុជានេះគឺជាម្សិលមិញនេះឯងអញ្ចឹងគឺជាគូកំណត់របស់កម្ពុជាយើងចូលជាសមាជិកអាស៊ានលោកកំសែងជាដំបូងខ្ញុំចង់ឲ្យលោកកំសែងបកស្រាយបន្តិចថាការដែលឆ្នាំ99ហ្នឹងតើកម្ពុជាសម្រេចចិត្តចូលជាសមាជិកអាស៊ានហ្នឹងតើចង់បានអីពីសមាជិកភាពហ្នឹងបាទបាទសូមអរគុណលោកចត្រាខ្ញុំដឹងថានៅប្រទេសកម្ពុជាមានបងប្អូនច្រើនក៏ប៉ុន្តែគាត់ថាជាការមួយដែលសំខាន់ដែរយើងត្រូវរំលឹកថាសារបានអង់គ្លេសថា background តិចចឹងណាបាទបាទគឺតាំងពីបោះឆ្នោត93មកហ្នឹងកម្ពុជាហ្នឹងបានខិតខំជាចូលតាំងពីជាអ្នកសង្កេតការសមាជិកសង្កេតការសង្កេតអីចឹងមកណាការពិតទៅមែនតើទៅគឺកម្ពុជាក្រុងនឹងចូលជាសមាជិកអាស៊ាននឹងតាំងតែពីឆ្នាំ1997ជាមួយនឹងឡាវហើយនឹងភូមាដែរហ្នឹងក៏ប៉ុន្តែដោយសារតែមានវិបត្តិផ្ទៃក្នុងនៅក្នុងប្រទេសកម្ពុជាយើងនៅចាំបានហើយគឺមានការធ្វើរដ្ឋប្រហារកាលពីខែកក្កដាឆ្នាំ1997ហ្នឹងដែលឈានរហូតដល់អង្គការសហប្រជាជាតិនឹងផ្ជួរអាសនៈរបស់កម្ពុជានៅឯអង្គការសហប្រជាជាតិនឹងជាដើមហើយនឹងមានការតស៊ូឡើងវិញនៅតាមជាដែនដឹកនាំដោយឧត្តមសេនីយ៍មួយចំនួនរបស់គណបក្សហ្វុនស៊ិនប៉ិចអញ្ចឹងហើយបានជាការពន្យាពេលរហូតមកដល់ថ្ងៃទី30ខែមេសាឆ្នាំ1999ដូច្នេះបើយើងមើលអំពីសារបានពីខាងដើមនឹងពេលដែលចូលនឹងគឺបានន័យថាកម្ពុជារៀបចំការបោះឆ្នោតនៅខែកក្កដាឆ្នាំ1998ហើយចូលអាស៊ាន1999គឺរយៈពេលតែប្រមាណខែក្រោយពីការរៀបចំការបោះឆ្នោតដែលមានការទទួលស្គាល់ហើយដោយផ្ទាល់កាលពីការបោះឆ្នោត98នេះខ្ញុំនឹងឯងក៏បាន
ទៅចូលរួមសង្កេតការជាអ្នកសង្កេតការក្នុងនាមអង្គការដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកមួយដើម្បីមើលពីភាពស្របច្បាប់ហ្នឹងអញ្ចឹងនៅពេលដែលខ្ញុំនិយាយថាមើលពីភាពស្របច្បាប់ឬក៏ភាពត្រឹមត្រូវនៃការបោះឆ្នោតហ្នឹងអញ្ចឹងបានន័យថាអ្វីដែលជាកត្តាចម្បងរបស់កម្ពុជារដ្ឋាភិបាលកម្ពុជានៅពេលនោះគឺត្រូវធ្វើយ៉ាងម៉េចឲ្យមានភាពស្របច្បាប់របស់ខ្លួនទាំងនៅក្នុងជាពិសេសនៅលើឆាកអន្តរជាតិហ្នឹងឯងបាទអញ្ចឹងឲ្យកម្ពុជាបានដាក់ចេញនៅយុទ្ធនាការគេថាយុទ្ធនាការដូចរបៀបដូចថាមានទិស3មានមុំ3ហ្នឹងគឺធ្វើម៉េចធ្វើការបង្រួបបង្រួមជាតិការអភិវឌ្ឍហើយធ្វើការបញ្ចូលប្រទេសកម្ពុជាហ្នឹងទៅវេទិកាថ្នាក់តំបន់ហើយនិងវេទិកាពិភពលោកនេះគឺជាអ្វីដែលប្រទេសកម្ពុជាដាក់ជាគោលដៅហើយបាទនឹងជាសំខាន់ណាស់ដែលគោលដៅចម្បងរបស់កម្ពុជានៅបាទពេលនោះបាទបន្ទាប់មកទៀតគឺយើងត្រូវគិតអំពីបញ្ហាសេដ្ឋកិច្ចបាទបញ្ហាសេដ្ឋកិច្ចដែលជារឿងមួយចម្បងដែរពីព្រោះអីកម្ពុជាបានខកខានពេលវេលានៃការអភិវឌ្ឍប្រទេសអស់រយៈពេលជាង30ឆ្នាំហើយបើយើងគិតពីសង្គ្រាមពីឆ្នាំ1975ចាប់ដើមមានភ្នក់ភ្លើងសង្គ្រាមរហូតដល់ខ្មែរក្រហមយើងនោះបើនិយាយពីភ្នក់ភ្លើងសង្គ្រាមចាប់ដើមឆែតាំង1970ម៉ែបើអញ្ចឹងបានន័យថា30 40ឆ្នាំកម្ពុជាខាតពេលអញ្ចឹងហើយកម្ពុជាត្រូវពង្រឹងឲ្យបាននៅការចូលក្នុងអង្គការតំបន់ហើយនឹងការអភិវឌ្ឍសេដ្ឋកិច្ចខ្ញុំនៅចាំបានពាក្យរបស់លោកគៀតឈុនចំណងនោះគាត់ប្រាប់ថាពេលដែលចូលអាស៊ាននឹងទៅគឺដើម្បីឲ្យហើដូចគេយ៉ាងរបៀបដូចគាត់ថាហើអសរវេជាក្បួនចាប់អញ្ចឹងគឺបានថាគេទៅយើងក៏ទៅតាមជាមួយគេបាននឹងឯងជាគោបំណងដែលកម្ពុជាចង់ចូលទៅក្នុងអង្គការអាស៊ាននោះបាទបាទអញ្ចឹងអរគុណលោកកំសែងអញ្ចឹងសំខាន់ពីរទី1គឺមុខមាត់ក្នុងឆាកអន្តរជាតិដូចជាការទទួលស្គាល់ពីអន្តរជាតិថាប្រទេសកម្ពុជាគឺជាប្រទេសស្របច្បាប់មួយឬក៏ជាប្រទេសមួយបាទអញ្ចឹងគេមិនស្ូវស្គាល់កម្ពុជាឬក៏គេមិនដឹងថាកម្ពុជាមិនយើងចង់បានការទទួលស្គាល់ពីអន្តរជាតិដូចមុខមាត់អញ្ចឹងបាទមុខមាត់ទី2គឺសេដ្ឋកិច្ចដែលយើងចង់បានសេដ្ឋកិច្ចហើយកាលពីសម័យនោះនៅក្នុងអាស៊ានទាំង10ប្រទេសហ្នឹងយើងមានប្រជាជនប្រហែលជា500លាននាក់បាទកាលនោះគេប្រាប់ពាក្យថា500លាននាក់តែម្ដងម្ដងពេលនេះជាង700ជាង600ថាតួលេខដែលប្រើជាផ្លូវការយើងប្រើ650លានបាទអញ្ចឹងបានសេចក្តីថាក្នុងលក្ខណៈសេដ្ឋកិច្ចប្រទេសយើងខ្មែរយើងតែ16លាននាក់ទេសប្តាហ៍ប៉ុន្តែឥឡូវនេះយើងនៅពេលជាសមាជិកអាស៊ានគឺយើងមានមនុស្សរហូតដល់ជិត700លាននាក់ហើយនេះគឺជាទីផ្សារមួយដ៏ធំដែលយើងអាចធ្វើសកម្មភាពសេដ្ឋកិច្ចជាច្រើនផងដែរបាទអញ្ចឹងសំណួរបន្ទាប់តែមុននឹងខ្ញុំសួរសំខាន់ចង់និយាយទៅប្រិមត្តតិចទៀតហើយពួកឯងខ្ញុំឃើញគាត់ចាប់ផ្ដើមចូលមើលច្រើនហើយប៉ុន្តែគាត់សំជិញចូលទស្សនាហើយនឹងសួរសំណួរពីព្រួយដោយខ្ញុំបានជម្រាបតាំងពីកម្មវិធីដំបូងមកគឺខ្ញុំនិយាយនេះមិនមែននៅក្នុងនាមជាអ្នកជំនាញទេគឺផ្អែកទៅលើអ្វីដែលខ្ញុំបានជួបជាមួយនឹងអ្នកជំនាញអ្នកនយោបាយបាននឹងអ្នកស្រាវជ្រាវមួយចំនួនអំពីបញ្ហានីមួយៗដែលខ្ញុំធ្វើសេចក្តីរាយការណ៍អញ្ចឹងខ្ញុំចែករំលែកអ្វីដែលជាប្រតិកម្មរបស់គាត់ឧទាហរណ៍បើខ្ញុំជួបជាមួយអ្នកនយោបាយគាត់និយាយតាមរបៀបអ្នកនយោបាយគាត់អាចនឹងមិនត្រូវដល់អ្វីដែលបងប្អូនដឹងក៏មាននោះគាត់ជាអ្នកនយោបាយបាទអញ្ចឹងយើងមានប្រិមត្តយើងខ្លះគាត់ចាប់ផ្ដើមសាកសួរប៉ុន្តែគាត់សួរប្រធានបបផ្សេងផៃរឿងក្តៅកគុកផងដែរនៅក្នុងពិភពលោកនេះគឺរឿងនៅប្រទេសវេនេស៊ុយអេឡាគឺការបាតកម្មហើយរដ្ឋាភិបាលកំពុងតែធ្វើសកម្មភាពបង្ក្រាបជួបបាតករហ្នឹងហើយគាត់សួររឿងបដិការហ្នឹងគឺជាកញ្ញាលោកស្រីសរិនអឺ
ចាក់សុគន្ធគាត់សួរពីរឿងរបបរដ្ឋការនៅវេណេស៊ុយឡាអញ្ចឹងប្រិមត្តអាចតាមដានសេចក្តីរាយការណ៍នានាលើ website របស់ voa.voanews.com អំពីព័ត៌មាននានាតាក់ទងជាមួយនឹងរឿងរ៉ាវនៅប្រទេសវេណេស៊ុយឡាហ្នឹងប៉ុន្តែថ្ងៃនេះប្រធានបទរបស់យើងគឺផ្ដោតសំខាន់ទៅលើខួបទី20នៃសមាជិកភាពរបស់កម្ពុជានៅក្នុងសមាគមអាស៊ានគឺសមាគមប្រជាជាតិអាស៊ានខាង10ប្រទេសហ្នឹងតើកម្ពុជាចូលជាសមាជិក20ឆ្នាំហើយតើកម្ពុជាបានសម្រេចអ្វីខ្លះហើយដោយលោកកំសែងបាននិយាយអំបញ្ញមិញនេះគឺមាន2រឿងដែលកម្ពុជាយើងចង់បានពេលឆ្នាំ99ចាប់ផ្ដើមចូលនឹងទី1គឺចង់បានការទទួលស្គាល់ពីអន្តរជាតិថាកម្ពុជាជាប្រទេសមួយយ៉ាងដែរហើយទី2គឺសេដ្ឋកិច្ចយើងចង់ចូលទីផ្សារដែលមានមនុស្សរាប់រយលានអ្នកហ្នឹងហើយទីផ្សារសេដ្ឋកិច្ចហ្នឹងសំណួរទី2លោកកំសែងតើកម្ពុជាមកដល់ពេលនេះ20ឆ្នាំក្រោយមកនេះបានសម្រេចគោលបំណងនឹងអត់តើយើងបានមុខមាត់ឆុងឆាក់អន្តរជាតិដែរឬទេហើយយើងសេដ្ឋកិច្ចយើងមិនដែរបាទអានឹងគឺដូចខ្ញុំបានបញ្ជាក់មុនអញ្ចឹងគឺវាអាស្រ័យទៅលើអ្នកដែលដែលខ្ញុំសម្ភាសហ្នឹងគឺដូចជាខ្ញុំសូមមិនធ្វើការបញ្ចេញមតិផ្ទាល់ខ្លួននេះខ្ញុំចែករំលែកអ្វីជាសង្ខេបនៅជាចំហរបស់គាត់ភាពស្របច្បាប់យើងវាអាស្រ័យទៅលើអ្នកដែលខ្ញុំបានសម្ភាសឧទាហរណ៍ដូចខ្ញុំសម្ភាសលោកអេងឆៃអៀងដែលជាអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកផ្ដល់នៅចម្លើយមួយផ្សេងទៅឲ្យខ្ញុំបានសម្ភាសលោកផៃស៊ីផានដែលជាអ្នកនាំពាក្យរដ្ឋាភិបាលលោកបានឲ្យយោបល់ផ្សេងទៅក៏ប៉ុន្តែបើសិនជាយើងមើលពីថាភាពស្របច្បាប់អីចឹងទៅគឺយើងមើលទៅតាមការបោះឆ្នោតឆ្នាំ2018ហ្នឹងបាទថាតើមានការទទួលស្គាល់ពីអន្តរជាតិប៉ុណ្ណាអាហ្នឹងយើងវាយតម្លៃខ្លួនឯងគឺនៅមានការប្រទាំងប្រទើសគ្នាពីលទ្ធផលឆ្នោតហ្នឹងដោយសារតែមានរឿងការរំលាយគណៈបក្សសង្គ្រោះជាតិនេះជាព្រឹត្តិការណ៍ចុងក្រោយទេក៏ប៉ុន្តែបើយើងនិយាយអំពីព្រឹត្តិការណ៍ទូទៅវិញព្រឹត្តិការណ៍ទូទៅក្នុងរយៈពេល20ឆ្នាំដែលជាសំណួររបស់លោកចត្រាហ្នឹងឃើញថាជាការពិតគឺប្រទេសកម្ពុជាបានចូលទៅក្នុងវេទិកាជាច្រើនដែលយើងមិនអាចប្រកែកបានដូចជាវេទិកាសេដ្ឋកិច្ចពិភពលោកអីដែលបានលោកដល់កម្ពុជាបានរៀបចំខ្លួនឯងនៅក្នុងប្រទេសផងហើយបានថ្នាក់ដឹកនាំបានទៅចូលរួមប្រជុំអាហ្នឹងគឺជារឿងមួយដែលបង្ហាញនៅភាពស្របច្បាប់មួយដែរហើយតួយ៉ាងដូចជាក្រោយការបោះឆ្នោតឆ្នាំ2018នេះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងខិតខំមកអង្គការសហជីវជាតិភ្លាមតែម្ដងដើម្បីចូលរួមប្រជុំហើយជាពិសេស VOA បានទៅសម្ភាសគាត់ហ្នឹងគាត់ថាឥឡូវគាត់មកដល់ UN ហើយតើមានអ្នកណាហាមគាត់អាហ្នឹងគឺជាការមួយដែលគាត់ចង់បង្ហាញនៅភាពស្របច្បាប់ដូច្នេះយើងនិយាយថាការទទួលស្គាល់ជាអន្តរជាតិហ្នឹងគឺគេទទួលស្គាល់ហើយប្រទេសកម្ពុជាហ្នឹងដែលពីមុនមកពេលខ្លះខ្ញុំជាខ្មែរដែលយើងទៅខាងក្រៅតាំងខ្ញុំនៅនិស្សិតក៏ដោយពេលដែលយើងនិយាយអំពីប្រទេសកម្ពុជាគេស្គាល់តិចចង់ជាងប៉ុលពតគេចង់ស្គាល់តិចជាងអង្គរដល់បែបចឹងទៅឥឡូវនេះគឺគេស្គាល់កម្ពុជាក្នុងលក្ខណៈជាប្រទេសមួយផងដែរហើយពីរឿងខាងគណៈបកប្រឆាំងលោកបានធ្លាប់បានលើកឡើងថាវាជាការមួយដែលផ្ដល់មុខមាត់ច្រើនចំពោះគណៈបកប្រជាជនកម្ពុជាឬក៏ជាពិសេសទៅលើក្រុមគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះជាការដែលលើកឡើងរបស់ខាងគណៈបកប្រឆាំងបាទដែលនៅខាងក្រៅប្រទេសនេះហើយដោយឡែកពីរឿងសេដ្ឋកិច្ចវិញបាទព្រោះនៅក្នុងការអ្វីដែលយើងបាននិយាយពីខាងដើមក៏ជារឿងសេដ្ឋកិច្ចហ្នឹងបើជាការពិតយើងមិនអាចប្រកែកបានទេនៅក្នុងការដែលមានការអភិវឌ្ឍ7%ខ្ទង់7%ជាប្រចាំឆ្នាំក្នុងរយៈពេលជាង10ឆ្នាំអានឹងវាជារឿងមួយដែលប្រទេសកម្ពុជាបានទទួលប៉ុន្តែគ្រាន់ថាតើវាមានកត្តាអ្វីខ្លះនៅក្នុងនោះវាមានកត្តាច្រើនដែរតែបើយើងនិយាយឲ្យជាភាពរួមគឺការអភិវឌ្ឍដែល 7% ហ្នឹងជាការអភិវឌ្ឍសេដ្ឋកិច្ចហើយប៉ុន្តែគ្រាន់ថាបានមកពីណារហូតដល់មានបញ្ជូនកូនខ្មែររាប់លានអ្នកទៅខាងក្រៅឬក៏ខ្ចីលុយពីចិនមកអានឹងជារឿងមួយដែលបើសិនជាអ្នកយើងធ្វើការសិក្សាស្រាវជ្រាវគឺនឹងមានជំរឿតទៅទៀត
ន់ថាអ្វីដែលជាបញ្ហាដែលយើងត្រូវតែមើលឃើញហ្នឹងគឺខ្មែរយើងចេញទៅធ្វើការក្រៅប្រទេសនឹងចិត្ត2លានអ្នកឬក៏អ្នកខ្លះថាជាង2លានអ្នកហើយខ្មែរបានទៅយកលុយពីចិនមកធ្វើការអភិវឌ្ឍអីហ្នឹងបាទនៅពេលចុងក្រោយនេះជាដើមហើយក៏ប៉ុន្តែក៏បានផលប្រយោជន៍ពីសេដ្ឋកិច្ចពីការនាំមកសហរដ្ឋអាមេរិកជាដើមហ្នឹងបាទបាទអកលកំសែងក្បោះក្បាយមែនទែនបាទអញ្ចឹងបានថាសេដ្ឋកិច្ចយើងគឺដើរច្រើនដែរតែមិនប្រកាសថាមកពីអាស៊ានទាំងអស់ទេយើងមានបាទបាទរឿងច្រើនទៀតខាងជំនួយពីបាទវាអាចអញ្ចឹងដែរព្រោះតែវាយឺរួមនៅក្នុងការអភិវឌ្ឍប្រទេសឬក៏ក្នុងការដឹកនាំប្រទេសមួយអ្វីឬក៏ដូចបើយើងនិយាយលោកចត្រាក៏ធ្លាប់រៀនមុខវិជ្ជានេះដូចខ្ញុំដូចគេថា IR ទំនាក់ទំនងអន្តរជាតិគឺនៅក្នុងពិភពលោកខាង globalization ហ្នឹងគឺ everyone ស្មោះគឺគ្រប់គ្នាជាទូអង្គដែលមិនអាចដើរតែម្នាក់ឯងបានទេអញ្ចឹងដូច្នេះយើងមិនអាចចោទថាខ្វះអាស៊ានបានទេដោយសារចូលទៅក្នុងអាស៊ានដែលមានបរិយាកាសល្អទីផ្សារធំអញ្ចឹងគេក៏មើលឃើញអ្នកវិនិយោគពីខាងក្រៅគេមើលឃើញហ្នឹងគេមកវិនិយោគនៅតំបន់អាស៊ានដែលមានកម្ពុជាមានដូច្នេះវាជាកត្តាមួយដែលមានលក្ខណៈបត្យកលាគ្នាទៅវិញទៅមកយើងមិនអាចថាមានមួយអត់មួយបានទេបាទអរគុណផ្សេងបណ្ដានិយាយរួមទៅការចូលជាអាស៊ានក៏វាល្អដែរសម្រាប់ជាផលប្រយោជន៍ដែរយើងនិយាយដោយគេថាសុចរិតភាពបាទឥឡូវយើងមានប្រិយមិត្តនេះក៏សួរថាកញ្ញាចន្ទាផនហើយនេះក៏ឆ្លើយតបទៅនឹងលោកកំសែងលើកសុភាកសម្ដីរបស់លោកគៀបឈុនមកគាត់ថាពេលនេះគេហៅទៅអស់ហើយតែប្រទេសខ្មែរយើងទេដែលនៅដដែលដដែលបាទនេះជាការចូលរួមរបស់គាត់ហៅជាមួយគេណាហៅក្រោយគេក៏មានដែរអត់បានហៅគេណាបើយើងមើលរឿងទៅយើងមើលចាប់ហើយប្រាប់ពិតជាការចាប់ខ្លះហៅទៅក្រោយគេតាមរត់ទៅតាមក្រោយគេដោយសាររឿងមួយចំនួនក៏មានដែរបាទអរគុណកញ្ញាចន្ទាផនគាត់ចូលរួមបាទមានសូមអរគុណចា៎សូមអរគុណលោកប្រតិគឺលោកដួងជឿនគាត់ថាចូលអាស៊ានតែប្រជាជនខ្មែរចង់ដើរក្នុងអាស៊ានអីក៏ពិបាកម្លេះបាទនេះខ្ញុំប៉ុន្តែឃើញមកដល់ពេលនេះគឺមានប្រទេសមួយចំនួនដែលអាចទទួលលិខិតឆ្លងដែនខ្មែរបានដែរនៅក្នុងសមាជិកអាស៊ានហ្នឹងប៉ុន្តែប្រជាលោកអាចទៅតកាបាទទៅតកាដល់ប្រទេសអាចពិបាកនៅថាវិការដែលយើងរៀបចំឬក៏យ៉ាងម៉េចអានឹងរឿងផ្សេងជួនកាលការចំណាយទៅលើដូចជានៅសិង្ហបុរីគេមិនថោកដូចយើងគេថ្លៃជាងនៅថៃក៏ថ្លៃជាងនៅម៉ាឡេថ្លៃជាងអញ្ចឹងឬក៏ជួនកាលអាចមានលក្ខណៈគេហៅថាការិយាល័យធិបតីនៅក្នុងប្រទេសខ្មែរក្នុងការសុំវីសាផ្ទៃក្នុងខ្លួនឯងហ្នឹងគឺវាអាចមានបញ្ហាអញ្ចឹងដែរបាទបាទហើយកំពិតទៅតាមបទពិសោធន៍ខ្ញុំគឺខ្ញុំមានអារម្មណ៍ថាយើងប្រទេសអាស៊ាននឹង10យើងធ្វើដំណើរទៅយ៉ាងស្រួលយើងមិនបាច់ចាំសុំវីសាមុនទេទៅដល់កាន់តែប៉ាសពតយើងចូលទៅតែម្ដងបាទអញ្ចឹងហាក់ដូចជាស្រួលដែរកន្លងមកបាទបាទប្រទេសបើប្រៀបធៀបកាលពីមុនចូលហ្នឹងគឺជាពិសេសពេលដែលខ្មែរនៅមានបញ្ហាហ្នឹងវាពិបាកច្រើនបើអ្នកគ្រប់ដែរជំនាន់ហ្នឹងជាពិសេសដូចកាលពីលើកមុនខ្ញុំកាន់ប៉ាសពតខ្មែរហ្នឹងដែរចេញក្រៅប្រទេសម្ដងម្ដងគឺមើលមុខមើលក្រោយឆេអូបាទឆៃមើលទាំងអស់សំណួររបស់លោកដឿនឈួនអរគុណលោកកំពិតពាក់ព័ន្ធនឹងប្រធានបទបន្តបើយើងនឹងបកស្រាយនេះគឺតកតងជាមួយនឹងថាតើប្រទេសយើងចូលជាសមាជិកជាមួយអាស៊ាននេះហើយប្រធានបទដែលសំខាន់ហ្នឹងកាលពី3ឆ្នាំ4ឆ្នាំមុនគឺឆ្នាំ2015នៅពេលហ្នឹងអាស៊ានគឺយើងមានគោលការណ៍មួយមានថាមានគោលដៅមួយច្បាស់ណាថាសមាជិកសេដ្ឋកិច្ចរវាងប្រទេសទាំង10ហ្នឹងថាប្រទេសទាំង10ទីផ្សារនឹងចូលគ្នាបាទហើយពេលហ្នឹងតែមានរឿងអ្វីកើតឡើងប៉ុន្តែលោកមានលោកម្នាក់គាត់ឈ្មោះថាបូបណ្ឌិតលោកអ្នកស្រីសំទោសបានខ្ញុំអត់មើលអត់ឃើញរូបថតប៉ុន្តែគាត់ស្គត់ស្គួរថាតើអាស៊ានធ្វើសមាជិកបញ្ចូលគ្នាដោយនៅសហគមន៍
សមាគមអឺរ៉ុបដែរទេបាទអរគុណលោកលោកអ្នកស្រីបូបណ្ឌិតគឺសំណួរនេះគឺបានថាគាត់ដឹងរឿងច្រើនណាស់បាទគាត់បីដឹងរឿងសមាគមអឺរ៉ុបទៀតអានោះការពិតនឹងជាគោដៅឲ្យពីព្រួយបាទពីព្រួយគោដៅអានេះបើតាមអ្នកជំនាញដែលខ្ញុំបានជួបពិភាក្សាគឺអានឹងគឺអ្វីដែលគោដៅកម្ពុជាចង់ទទួលបានក៏ប៉ុន្តែនារយៈពេលចុងក្រោយនឹងមានក៏មានការលើកឡើងជាសំណួរនឹងការពិភាក្សាគ្នាដែរជាពិសេសនៅពេលដែលប្រទេសអង់គ្លេសបានសម្រេចចាក់ចេញពីសហគមន៍អឺរ៉ុបវិញហ្នឹងថាតើនឹងជាការថាជាការបរាជ័យនៃអង្គការអន្តរជាតិពិភពលោកឬទេពីព្រោះអីកាលពីមុនពេលបញ្ហាអង់គ្លេសចាក់ចេញហ្នឹងម្នាក់ចាប់ផ្ដើមគិតទៅថា regional government រដ្ឋាភិបាលថ្នាក់តំបន់ហើយគឺបាទគឺដូចអាស៊ានអញ្ចឹងអង្គការហ្នឹងកាន់តែតម្លើងទៅអញ្ចឹងទៅឬក៏EU អញ្ចឹងទៅនៅអាមេរិកអីចឹងបាទជារដ្ឋាភិបាលតំបន់ធំធំប៉ុន្តែឥឡូវមានបញ្ហាហ្នឹងបាទបញ្ហាហ្នឹងវាអាចមានចំនួនដែរជាការពិតហ្នឹងទៅបាទខ្ញុំសូមបញ្ជាក់ឡើងតិចកម្ពុជាគោលបំណងអាស៊ាននេះគឺចង់សឹងថាមានលុយដូចគ្នាមានបាទរូបិយប័ណ្ណតែមួយអញ្ចឹងបាទប្រើប្រាស់តែមួយតែមិនទាន់ធ្វើបានទេតែនៅអឺរ៉ុបគេធ្វើបានហើយនៅសហគមន៍អឺរ៉ុបលើកលែងតែអង់គ្លេសមួយតែអង់គ្លេសមួយដែលអត់ចូលបាទអញ្ចឹងអរគុណលោកបណ្ឌិតហើយនឹងលោកជឿនដែលគាត់លើកឡើងពីតកតងមួយការសមាហរណកម្មនេះហើយនេះជាសំណួរបន្ទាប់របស់ខ្ញុំហើយខ្ញុំលើកបានលើកឡើងតិចដែរអំពីសមាហរណកម្មសេដ្ឋកិច្ច2015ហ្នឹងគឺយើងពេលហ្នឹងភ័យណាស់ថាប្រជាជនខ្មែរអត់មានលុយអត់មានការងារធ្វើទេពេលប្រទេសទាំង10ហ្នឹងចូលជាទីផ្សារតែមួយគេអាចធ្វើដំណើរមកធ្វើការនៅគ្រប់ប្រទេសបានហ្នឹងហើយគំនិតនៃសមាហរណកម្មសេដ្ឋកិច្ចហ្នឹងគឺមានលំហូរចូលដោយសេរីឬរឿងទាំង5ទី1គឺមានវិនិយោគទំនិញសេវាកម្មហ្នឹងទឹកប្រាក់ហើយនឹងសំខាន់បំផុតហ្នឹងគឺពលករជំនាញពលករជំនាញហ្នឹងអញ្ចឹងតើសួរថានៅពេលដែលចាប់ពី2015មកហ្នឹងនៅពេលគេចាប់ផ្ដើមថាសមាហរណកម្មសេដ្ឋកិច្ចអូស៊ីជម្រៅហ្នឹងតើមានរឿងអ្វីកើតឡើងហើយនៅក្នុងតំបន់អាស៊ានហ្នឹងហើយប្រទេសខ្មែរមានជួបបញ្ហាអីដែលលើកឡើងមកពីមុនថាអត់មានការងារធ្វើដែរទេបាទបើការបារម្ភនោះដោយលោកចត្រាបានលើកឡើងអញ្ចឹងមានការបារម្ភច្រើនណាហើយ VA ហ្នឹងក៏បានរៀបចំវេទិកាពិភាក្សានឹងច្រើនតាំងពីជាមួយនិស្សិតជាមួយនឹងអ្នកជំនាញជាមួយអ្នកនយោបាយនឹងច្រើនហើយការបារម្ភនោះមានតាំងពីខ្លាចបាត់បង់ការងារខ្លាចដោយសារតែជំនាញយើងមិនចេះដូចច្រើនដូចគេហើយនឹងខ្លាចបាត់រស់ដល់ខ្លាចបាត់បង់ពុនទីពីព្រួយអាស៊ានហ្នឹងក៏មានការមិនយកពុននៅក្នុងទំនិញឆ្លងកាត់គ្នាទៅវិញទៅមកច្រើនមានរឿងច្រើនបើមានដែលជាឧបសគ្គក៏ប៉ុន្តែខ្ញុំគាត់ថាចង់លើកបញ្ហា2ដែលខ្ញុំបានជួបពិភាក្សាជាមួយនឹងអ្នកនយោបាយគណៈប្រជាងផងដែរហើយនឹងក៏បានជួបទៅខាងរាជរដ្ឋាភិបាលហ្នឹងគឺពីរឿងពលករចំណាក់ស្រុកហ្នឹងដែលពីមុនមកយើងនិយាយដល់ពីរឿងកាលថាអ្នកដែលធ្វើការជំនាញក៏ប៉ុន្តែនៅពេលដែលយើងចាប់ដើមចេញយើងជួបបញ្ហានេះមួយគឺដែលបងប្អូនដឹងច្រើនគ្រប់គ្នារហូតដល់នៅតំបន់ខ្លះមានតែចាស់មើលក្មេងៗហ្នឹងគឺយុវជនបានចាក់ចេញពីស្រុកកំណើតទៅធ្វើការនៅខាងក្រៅប្រទេសទូយ៉ាងដូចជានៅប្រទេសថៃហ្នឹងមានជាង1លានរហូតដល់ជិត2លានហើយនឹងនៅប្រទេសជិតខាងមួយចំនួនទៅដល់កូរ៉េទៅដល់ជប៉ុនហ្នឹងបាទនេះគឺជារឿងមួយដែលទោះបីជាអ្នកដឹកនាំបានគិតខ្លះក៏ប៉ុន្តែក៏យើងមិនខ្ញុំជឿថាមិនបានគិតដោះដល់កម្រិតហ្នឹងទេបើតាមអ្វីដែលខ្ញុំបានជួបសម្ភារហ្នឹងគឺគាត់ថានេះគឺជាមរតកមួយដែលកើតឡើងនៅពេលនេះហើយនឹងបន្សល់ឲ្យមានការដោះស្រាយរយៈពេលយូរដែលអាចនឹងមានផលលំបាកហើយនឹងរឿងមួយទៀតដែលយើងមិនអាចគិតដល់ដែរក្នុងរយៈពេល20ឆ្នាំនេះគឺពីមុនមកយើងគិតថាអាស៊ានគឺជាសហគមន៍តែមួយដែលរួមគំនិតគ្នារួមវាសនាតែមួយគេថា one destiny ណាគឺ
កាលហ្នឹងគេថា one community one destiny គឺសហគមន៍តែមួយជោគវាសនាតែមួយបានន័យថារួមគ្នាមែនតើរួមគ្នាជាធ្លុងជាសម្បត្តិតែមួយក៏ប៉ុន្តែអ្វីដែលខ្ញុំអ្នកសារព័ត៌មានជាង20ឆ្នាំហ្នឹងមិនដែលរំពឹងគឺការចូលរបស់ប្រទេសចិនកាន់តែខ្លាំងនៅក្នុងសមាគមអាស៊ានហ្នឹងគឺតាមរយៈប្រទេសកម្ពុជាជាពិសេសការដាក់លុយអភិវឌ្ឍមកប្រទេសកម្ពុជាហ្នឹងហើយនឹងឥទ្ធិពលដែលចិនបានប្រើប្រាស់យ៉ាងមានប្រសិទ្ធភាពខ្លះៗនៅក្នុងតំបន់អាស៊ានតាមរយៈប្រទេសកម្ពុជាទូយ៉ាងយើងអាចមើលឃើញនៅក្នុងការកាលពីឆ្នាំ2012នៅពេលដែលប្រទេសកម្ពុជារៀបចំកិច្ចប្រជុំអាស៊ានធ្វើជាប្រធាននឹងដែលជារឿងមួយជាប់រហូតដែលនៅពេលណាដែលគេនិយាយអំពីរឿងកម្ពុជានិងអាស៊ានគេនឹកឃើញរឿងហ្នឹងនៅពេលដែលកម្ពុជាហាក់ដូចជាមានជំហរកាន់ជើងចិនឬក៏ហាក់ដូចជាមានជំហរមិនចង់យកអាស៊ានទាំងមូលទៅប្រឡូកប្រឡាក់ពីរឿងចិនហ្នឹងរហូតដល់មានការកាំងมันអាចចេញសេចក្តីថ្លែងការណ៍រួមហើយពេលហ្នឹងហ្វីលីពីនមានការខឹងសម្បាវៀតណាមក៏មានការខឹងសម្បាយ៉ាងខ្លាំងនោះបាទបាទអរគុណលោកកំសែងបាទមានប្រិមត្តម្នាក់គាត់សួរត្រឡប់ទៅរឿងរ៉ូមតិកគាត់ជា comment របស់គាត់ហើយខ្ញុំគិតថាល្អណាគាត់ថាតើលោកប្រហែលជាលោកមកទៅសាឡាំតឡោះគាត់ថាបើប្រទេសនៅអាស៊ានធ្វើដូចអឺរ៉ុបបានទាល់តែប្រទេសជាមិត្តជាក្នុងប្រទេសទាំងអស់ហ្នឹងមានភាពស្មើគ្នាប្រហែលគាត់ចង់និយាយថាលក្ខណៈសេដ្ឋកិច្ចលក្ខណៈការនយោបាយដឹកនាំនយោបាយស្មើគ្នានឹងឯងប្រហែលជាអញ្ចឹងមើលទៅបាទបាទមិនដែរខ្ញុំអាចយល់ពីសំណួរគាត់បានគឺជាការពិតនឹងឯងការពិតស្មើគ្នានឹងអញ្ចឹងហើយបានជានៅក្នុងគោលការណ៍អាស៊ាននឹងក៏គេបានចែកជាគេហៅថាសមាជិកអាស៊ានចាស់និងអាស៊ានថ្មីអាស៊ានចាស់អាស៊ានថ្មីនឹងហើយគឺអាស៊ានថ្មីនឹងឬក៏អាស៊ានក្រនឹងគឺមានវៀតណាមមានកម្ពុជាយើងនឹងមានភូមិហើយនឹងឡាវនឹងហើយការពិតទៅនេះគឺដោយសារប្រទេសមានដូចសិង្ហបុរីថៃហ្នឹងគេចូលមុនម៉ាឡេចូលមុនគេមានជាងអភិវឌ្ឍគ្រប់ផ្នែកទាំងអស់អញ្ចឹងហើយបានដូចជាក្នុងការពិភាក្សារបស់ខ្ញុំជាមួយលោកផៃសិផាន់លោកថាការពិតអានឹងជាការផ្ដល់ផលប្រយោជន៍ដល់កម្ពុជាដោយសារតែគេមានការអនុគ្រោះលើផ្នែកជាច្រើនដល់ប្រទេសកម្ពុជាបាទជាការពិតគឺប្រទេសអាស៊ានមាននឹងគេទុកឱកាសឲ្យប្រទេសអាស៊ានដែលក្រីក្រក៏ថ្មីនឹងកែលម្អបញ្ហាមួយចំនួនដើម្បីអាចបន្តិចម្ដងបន្តិចម្ដងតាមជាមួយគេហើយមកដល់ពេលនេះជាការពិតនៅមិនទាន់បានដល់កម្រិតនៅឡើយទេជាពិសេសទៅលើចំណុចចុងក្រោយដែលយើងអាចនិយាយដល់ហ្នឹងគឺយើងខ្ញុំនឹងនិយាយនៅចំណុចចុងក្រោយនេះបាទបាទអរគុណលោកកំសែងឥឡូវយើងបានពាក្យសារអំពីរឿងសមរភាពសេដ្ឋកិច្ចការភាពជោគជ័យក៏ដូចជាថាប្រទេសត្រូវប្រកាសជាត្រូវបានគេចោទថាជាច្រកចូលរបស់ចិនទៅក្នុងអាស៊ានតាមរយៈការសិទ្ធិស្នាជាមួយចិនខ្លាំងពេកហ្នឹងបាទឥឡូវយើងត្រឡប់យើងក៏លើកមើលទៅអនាគតឆ្ងាយតទៅទៀតថាតើអាស៊ានគួរតែធ្វើដូចម្ដេចដើម្បីឲ្យទទួលបានរឿងវិជំនាញច្រើនណាជាជាងនៅរឿងអវិជំនាញកម្ពុជាហ៎បាទបាទមានរឿងច្រើនក៏ប៉ុន្តែខ្ញុំសូមទាញជ្រុងដោយសារតែខ្ញុំនៅសហរដ្ឋអាមេរិកហើយយើងបណ្ដាញសារព័ត៌មានសារព័ត៌មានយើងសូមនិយាយអំពីជ្រុងដែលសារព័ត៌មានផ្ដល់តម្លៃខ្លាំងជាងគេនោះគឺគេហៅថាការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យបាទអញ្ចឹងគឺនៅពេលដែលយើងគិតអំពីខ្លួនយើងមានទ្រព្យធនក៏ដោយគិតពីរឿងសេដ្ឋកិច្ចប៉ុន្តែនៅពេលដែលយើងខ្លាចជាប្រទេសមួយដែលមិនយកចិត្តទុកដាក់ដល់
កម្មភាពប្រជាពលរដ្ឋខ្លួនឯងមិនគោរពច្បាប់ខ្លួនឯងអាហ្នឹងគឺក៏នៅលើឆាកអន្តរជាតិវាអាចនឹងប៉ះពាល់ទៅដល់គេឈ្មោះមុខមាត់របស់យើងដែលជាចំណុចដើមរបស់យើងថាយើងទាមទាររកភាពស្របច្បាប់ឬក៏ legitimacy នោះអញ្ចឹងរឿងនេះជារឿងមួយសំខាន់ណាស់ដែលត្រូវគិតគូរផងដែរហើយក៏ជាសំណងពររបស់គណៈបពប្រឆាំងដែលខ្ញុំបានជួបពិភាក្សាជាមួយបាទអញ្ចឹងហើយទី2គឺការបែងចែកផលនៃការអភិវឌ្ឍដែលបានមកពីការខ្លាយទៅជាសមាជិកអាស៊ានឬក៏ជាអង្គការមួយចំនួនហ្នឹងដោយដែលនេះជាសន្ទងពោឬក៏លើកការលើកឡើងរបស់គណៈបពប្រឆាំងអតីតគណៈបពប្រឆាំងគឺសង្គ្រោះជាតិហ្នឹងគាត់ដែលខ្ញុំបានពិភាក្សាហ្នឹងគាត់ថាគឺត្រូវកុំឲ្យមានការបានផលប្រយោជន៍ដូចយើងនិយាយពីខាងដើមថាតែលើដូចការចោតរបស់គាត់ថាទៅលើក្រមគ្រួសារឋានៈដឹកនាំតែមួយក្រុមហ្នឹងហើយប្រជាពលរដ្ឋនៅមិនទទួលបានផលប្រយោជន៍ដូច្នេះការបែងចែកផលប្រយោជន៍ពីការអភិវឌ្ឍរបស់ខ្លួនហ្នឹងគឺជារឿងមួយសំខាន់ហើយដោយឡែកកម្ពុជាខ្លួនឯងហ្នឹងឆ្លងតាមរយៈដូចជារឿងពលករចំណាក់ស្រុកដែលមានរហូតដល់រាប់លានអ្នកអញ្ចឹងគឺការអភិវឌ្ឍជំនាញរបស់ខ្លួនហ្នឹងជាការសំខាន់ណាស់ដូចជានៅក្នុងផែនការរបស់ខ្លួនហ្នឹងកម្ពុជាក៏បាននិយាយអំពីទៅដល់ការបង្កើនជំនាញការអប់រំនិងគេហៅថាការvocational training គឺការបង្រៀនអំពីជំនាញវិជ្ជាជីវៈបច្ចេកទេសបច្ចេកទេសហ្នឹងគឺកន្លែងហ្នឹងកម្ពុជាយើងក៏មិនទាន់មានច្រើនទេបាទមិនទាន់មានច្រើនទេចឹងហើយបានដូចជាខ្ញុំបានពិភាក្សាជាមួយអ្នកជំនាញខាងពលករចំណាក់ស្រុកក៏ថាអ្នកខ្លះទៅធ្វើការងារនៅកន្លែងគេពេលត្រឡប់មកប្រទេសកម្ពុជាវិញមិនអាចប្រើប្រាស់ជំនាញហ្នឹងបានបាទបាទអរគុណលោកកំសែងនិយាយរឿងពលករចំណាក់ស្រុកតិចគឺមានលោកកែវវ៉នគាត់ថាខ្ញុំឮគេថាសមាហរណកម្មអាស៊ានពលរដ្ឋខ្មែរយើងធ្វើការងារឲ្យគេសង់ផ្ទះខ្លួនឯងមានតែឬទេលោកមានតែឬទេធ្វើការឲ្យគេសង់ផ្ទះខ្លួនឯងបាទប្រហែលគាត់ចង់បានថាយើងទៅយកលុយពីទេពីស្រុកគេមកធ្វើផ្ទះខ្លួនឯងឬក៏យ៉ាងម៉េចបាទឬក៏មានជួបបញ្ហាឬក៏ពួកគាត់ជួបបញ្ហានៅប្រទេសគេហ្នឹងឬក៏យ៉ាងម៉េចបាទលោកធ្វើការឬក៏អាចថាទៅគាត់ទៅធ្វើការពលករចំណាក់ស្រុកបានលុយយកមកសង់ផ្ទះបាទហ្នឹងហើយប្រហែលជាអញ្ចឹងបើអាចអញ្ចឹងបាទវាជាការពិតបើតាមផលខ្ញុំសូមឆ្លើយតាមច្រកហ្នឹងបាទលោកបើដោយសារមិនច្បាស់សំណួរផលពីបានពីពលករចំណាក់ស្រុកហ្នឹងក្រៅពីគាត់បែកឃ្លាតចាក់ឆ្ងាយគ្រួសារហ្នឹងក៏បានដែរគឺបើតាមតួលេខរបស់ World Bank ហ្នឹងគឺពលករចំណាក់ស្រុកផ្ញើលុយមកគ្រួសារវិញក្នុងមួយឆ្នាំប្រហែលជាខ្ទង់400លានដុល្លារដែរតួលេខរបស់រដ្ឋាភិបាលដាក់រហូតដល់ជាង2000លានដុល្លារខ្ញុំហាក់ដូចជាមិនជឿទេប៉ុន្តែ World Bank គឺបានផ្អែកទៅលើតួលេខផ្លូវការគឺជាង400លានដុល្លារដែរក្នុងមួយឆ្នាំដែលជួយដល់សេដ្ឋកិច្ចកម្ពុជាដូចចំនួនពិតប្រាកដអាចលើសហ្នឹងក៏ប៉ុន្តែលុយដល់2000លានដុល្លារដោយរដ្ឋាភិបាលលើកឡើងប្រហែលជាច្រើនពេកអញ្ចឹងជាការពិតយើងបានទទួលផលប្រយោជន៍ខ្លះដែរបាទអរគុណលោកកំសីឥឡូវយើងត្រឡប់សំណួររបស់ប្រិមិត្តយើងម្នាក់មួយរូបទៀតគឺគាត់សួរមានលក្ខណៈបរិបទអន្តរជាតិខ្ពស់មែនតើសុំសរសើរគាត់សួរថាគាត់ឈ្មោះកងផល្លាគាត់សួរថាតើអាចទេតំបន់អាស៊ានជាទីតាំងប្រយុទ្ធនៃសង្គ្រាមសេដ្ឋកិច្ចរវាងអាមេរិកនិងចិនច្បាស់ជាសំណួរល្អហើយជាសំណួរដែលខ្ញុំបានសួរទៅលោកផៃស៊ីផានផងដែរបាទគឺនេះឯងជាការដែលដូចដែលយើងបានពិភាក្សាគ្នាក្នុងខែលើកទី2បាទនិយាយអំពីគម្រោងខ្សែគម្រោងក្រវ៉ាត់ផ្លូវពាណិជ្ជកម្មរបស់ចិនហ្នឹងបាទដែលកំពុងតែពង្រីកនៅលើពិភពលោកហើយជាពិសេសនៅលើទ្វីប3ឯណោះបាទហើយជាពិសេសកម្ពុជាហ្នឹងគឺកំពុងតែទទួលបានផលប្រយោជន៍ច្រើនតាមបើយើងស្ដាប់តាមសន្ទរកថារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពេលដែលលោកទៅថ្លែងនៅវេទិកាលើកទី2របស់ BRI ឬក៏ការក្រវ៉ាត់ផ្លូវពាណិជ្ជកម្មនៅចិនហ្នឹងគឺគាត់បានសរសើរនិងរំពឹងច្រើនបាទដោយឡែកក្នុងពេលជាមួយគ្នានោះដែរគឺសហរដ្ឋអាមេរិកក៏មានយុទ្ធសាស្ត្រ
បាទ Indo Pacific នឹងដែលនៅធ្វើឲ្យសហរដ្ឋអាមេរិកនៅចាប់អារម្មណ៍ជាមួយនឹងតំបន់នឹងផងដែរអញ្ចឹងដូច្នេះជាការមួយដែលកំពុងតែមើលថាតើផលប្រយោជន៍នឹងយ៉ាងម៉េចអញ្ចឹងហើយនឹងជាការមួយដែលតើតើនៅសំណួរខាងដើមរបស់លោកចត្រាផងដែរតើកម្ពុជាត្រូវមើលយ៉ាងម៉េចហើយក៏ដូចជាអ្វីដែលយើងធ្លាប់ពិភាក្សាលើកមុនគឺចំណុចនឹងត្រូវប្រយ័ត្នមែនទែនគឺយើងត្រូវថ្លឹងយ៉ាងម៉េចរវាងមិត្តធំធំទាំងពីរនឹងឲ្យដើម្បីឲ្យបានគាត់មានអ្វីដែលជាតម្រូវការផលប្រយោជន៍រៀងៗខ្លួនទៅឧទាហរណ៍ដូចអាមេរិកសាមញ្ញបំផុតការពិតទៅអ្វីដែលអាមេរិកចង់បានគឺឲ្យគោរពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យប្រជាធិបតេយ្យគោរពសិទ្ធិពលរដ្ឋខ្លួនឯងអង្គការសង្គមស៊ីវិលមានសិទ្ធិបញ្ចេញមតិអីហ្នឹងគឺមានបំណងជាការមួយលំបាកដែលថាមិនអាចធ្វើបានទេជួនកាលការបញ្ចេញមតិរបស់អង្គការសង្គមស៊ីវិលនេះជាការមួយដូចកញ្ចក់ឆ្លុះបញ្ចាំងជួយរដ្ឋាភិបាលទៅវិញទេដូច្នេះហេតុអីជាការមួយលំបាកក្នុងការធ្វើឲ្យបាននោះដូច្នេះបាទហើយជាពិសេសព្រឹត្តិការណ៍ចុងក្រោយយើងមើលតាម Facebook នៅពេលដែលមានទូតសហរដ្ឋអាមេរិកចេញសារមួយដែលលះដូចជាចំអកដល់គម្រោងអភិវឌ្ឍន៍របស់ចិនឬគុណគម្រោងអភិវឌ្ឍន៍របស់ចិនចិនឆ្លើយមកវិញអានេះមួយជាសញ្ញាមួយដែលថាអនាគតមួយថាយើងត្រូវដោះស្រាយបញ្ហាហ្នឹងយ៉ាងម៉េចបាននេះថាបាទរវាងមហាអំណាចទាំងពីរចាប់ដើមមើលទៅលើបញ្ហាមួយចំនួនឬក៏ចាប់ដើមយកចិត្តទៅដាក់ទៅលើប្រទេសកម្ពុជាហ្នឹងហើយបាទអរគុណកំសែងដោយសារយើងនិយាយអំពីគម្រោងកង្វាត់ផ្លូវមេជកម្មម្ដងទៀតហើយយើងខ្ញុំចាប់សង្កេតឃើញថាកន្លងមកនេះគឺនៅប្រទេសខ្មែរយើងកំពុងតែមានជួបរឿងមួយគឺយើងបកប្រែគម្រោងរបស់ចិនហ្នឹងដូចខុសគ្នាអូអ្នកខ្លះគេបកប្រែថាខ្សែកង្វាត់មួយផ្លូវមួយអ្នកខ្លះបកប្រែថាផ្លូវមួយកង្វាត់មួយហើយនៅ VOA យើងបកប្រែថាគម្រោងកង្វាត់ផ្លូវពាណិជ្ជកម្មហើយដែលយើងបកសម្រាប់ចិត្តបងនេះគឺឈ្មោះចុងក្រោយរបស់ជាភាសាអង់គ្លេសហ្នឹងគឺគេដូរមកតាំងពីដំបងឡើយ Silk Road ផ្លូវសូត្របន្ទាប់មកគឺ One Belt One Road ផ្លូវមួយកង្វាត់មួយបាទឥឡូវនេះគឺចិនគេដូរបាក់ថា Belt and Road Initiative ហើយបើយើងបកប្រែថាខ្សែក្រវ៉ាត់ហាក់ដូចជាមិនសូវសមលោកវាអត់មានពាក់ព័ន្ធជាមួយខ្សែក្រវ៉ាត់ទេមែនទេបាទបាទការពិត Belt ហ្នឹងមានន័យពីរ Belt ហ្នឹងគឺមានន័យថាខ្សែក្រវ៉ាត់ដែលយើងពាក់បាទឬក៏អាផ្លូវក្រវ៉ាត់ក្រុងអីហ្នឹងបាទប៉ុន្តែបើលោកចត្រានិយាយអំពីប្រវត្តិហ្នឹងការពិតបាទឈ្មោះ Silk Road ហើយនឹង Development នៅសតវត្សទី21ហ្នឹងគឺជាឈ្មោះចាស់មួយឬក៏ឈ្មោះដើមដំបូងគឺ One Belt One Road របស់ចិនហ្នឹងប៉ុន្តែចិនខ្លួនឯងទេដែលយល់ដោយមានការរិះគន់ឲ្យភាសាចិនហ្នឹងគាត់ថាប្រពាក្យ one ប្រពាក្យ one ហ្នឹងទៅវាដូចជាមិនទូលំទូលាយពីព្រោះឯងសំបីតែនៅក្នុងគេថារបៀងនៃការអភិវឌ្ឍរបស់ចិនគឺមាន16ឯណោះបាទ6ឯណោះដូចជាមិនមែនមាន1ណាអញ្ចឹងនៅបានចិនខ្លួនឯងនឹងដូរមកដាក់ថា Belt and Road Initiative អញ្ចឹងហើយបាននៅ VOA យើងបកប្រែថាក្រវ៉ាត់ផ្លូវពាណិជ្ជកម្មរបស់ចិនបាទបាទមិនមែនជាខ្សែក្រវ៉ាត់ទេវាជាផ្លូវខ្សែក្រវ៉ាត់ដែលយើងពាក់ទេបាទផ្លូវហ្នឹងគឺសំដៅទៅលើផ្លូវទឹកផងផ្លូវគោកផង spin ផងក្នុងផងជាខ្លួនបែបយ៉ាងគឺផ្លូវអ្នកណាបកប្រែថាផ្លូវមួយខ្សែក្រវ៉ាត់មួយហ្នឹងគឺឈ្មោះចាស់ទេហ្នឹងមិនខុសតែឈ្មោះចាស់ដែលចិនបានដូរមកឈ្មោះថ្មីនៅឆ្នាំ2016បាទអរគុណបងសេងបាទជារឿងមួយដែលយើងគួរចាប់អារម្មណ៍ដែរបាទហើយខ្ញុំធ្លាប់ទៅធ្វើយកព័ត៌មានមួយនៅជួបអ្នកជំនាញគេបកប្រែថានៅពេលដែលដាក់ឈ្មោះថា One Belt One Road ហ្នឹងគេ complain គេថាចុះប្រទេសខ្ញុំទួយប្រទេសខ្ញុំអីខ្ញុំខ្សែក្រវ៉ាត់ហ្នឹងលេខធំអ្នកខ្លះលេខទួយអញ្ចឹងពាក់មិនត្រូវគ្នាអញ្ចឹងតែ One Belt ពាក់មិនកើតអញ្ចឹងពាក់តែគាត់និយាយលេងបាទថាវានៃពិតដែរបាទអញ្ចឹងគឺ Belt and Road Initiative គម្រោងក្រវ៉ាត់ផ្លូវពាណិជ្ជកម្មរបស់ចិនបាទរបស់ចិនបាទសំណួរចុងក្រោយហើយនេះគឺជាសំណួរដែលយើងនឹងយកប្រធានបទនេះទៅធ្វើកម្មវិធីក្នុងកម្មត្រាសាព័ត៌មានមួយដែលឯងបងពូវាជារឿងគឺជារឿងមួយដែលថាពិបាកយល់បន្តិចគឺពាក់ព័ន្ធជាមួយនឹងបដិវត្តឧស្សាហកម្ម 4.0 4.0 បាទនេះគឺជាពាក្យបច្ចេកទេសខ្លាំងណាស់ហើយខ្ញុំសូមនិយាយសង្ខេបបន្តិចទី1គឺនៅក្នុងទស្សវត្សទី18ឆ្នាំ1700ជាងហ្នឹងគឺយើងមានម៉ាស៊ីនទឹកពុះហើយយើងចាប់ផ្ដើមផ្ទះប្រើម៉ាស៊ីនហ្នឹងពេលហ្នឹងយកមកជួយការងារយើង
បដិវត្តឧស្សាហកម្មទី2គឺយើងចាប់ផ្ដើមមានអគ្គិសនីយើងមានអគ្គិសនីគឺយើងអាចឲ្យយកប្រើម៉ាស៊ីនដើម្បីបង្កើតម៉ាស៊ីនអញ្ចឹងយើងអាចផលិតបានរបស់ច្រើនមែនទែនក្នុងពេលហ្នឹងបាទហ្នឹងគឺជាបដិវត្តមួយទៀតបដិវត្តឧស្សាហកម្មទី3គឺមានកុំព្យូទ័រហើយនិងប្រព័ន្ធ Digital ហ្នឹងគឺមានអ៊ីនធឺណិតមានទូរស័ព្ទមានអីហ្នឹងមកដល់ពេលទី4នេះគឺជាអ្វីដែរលោកកំសែងហើយលោកកំសែងអាចបកស្រាយតិចហ្នឹងហើយបាទនៅពេលបច្ចុប្បន្ននេះយើងចាប់ផ្ដើមនិយាយអំពីគេហៅថាជីវិតគេហៅថាបដិវត្តឧស្សាហកម្ម 4.1 បាទ 4.1 នេះខ្ញុំសុំសុំកាត់ទេវាសាស្ត្រអីមិនសុកសុកលើកយើងបាននិយាយបាទសមាគមអាស៊ានគឺផ្ដោតសំខាន់លើឧស្សាហកម្មទី4នេះថាចង់បង្កើតសេដ្ឋកិច្ចផ្ដោតទៅលើឧស្សាហកម្ម 4.0 នេះហើយហើយដូច្នេះហើយយើងត្រូវតែស្វែងយល់អំពីថាស្អីគេទៅជាឧស្សាហកម្ម 4.0 ហ្នឹងបាទបាទខ្ញុំនឹងព្យាយាមបញ្យល់ឲ្យពាក្យសាមញ្ញឲ្យយល់បន្តិចគឺបាទន័យថាជាការផ្ដុំអ្វីដែលលោកចត្រាបានលើកឡើងពីពេលមុននេះតិចហ្នឹងបញ្ចូលគ្នាទៅវគ្គថ្មីគឺបានន័យថាការប្រើម៉ាស៊ីនផងការប្រើបញ្ញាមនុស្សផងការប្រើកុំព្យូទ័រផងការប្រើបញ្ញាសិប្បនិម្មិតផងអាហ្នឹងរួមបញ្ចូលគ្នាដើម្បីការអភិវឌ្ឍសេដ្ឋកិច្ចបើនិយាយដោយសាមញ្ញគឺប្រហែលថ្ងៃមុនដូចជាថ្ងៃទី29បើចុងសប្តាហ៍មុននេះគឺខាងរដ្ឋាភិបាលកម្ពុជាបានចុះហត្ថលេខាជាមួយនឹងក្រុមហ៊ុន Huawei របស់ចិនដើម្បីចាប់ផ្ដើមកសាងអភិវឌ្ឍបច្ចេកវិទ្យា 5G បាទអានេះគឺជាផ្នែកមួយបាទអ៊ីនធឺណិតល្បឿនលឿនហ្នឹងក៏វាជាផ្នែកមួយនៃការបដិវត្តហ្នឹងដែរបាទគឺដើម្បីឲ្យនិយាយរួមគឺបានន័យថាការប្រើបច្ចេកវិទ្យានិងចំណេះវិជ្ជានិងការបញ្ញាវៃឆ្លាតដើម្បីពង្រឹងនិងជំរុញប្រយោជន៍ពាណិជ្ជកម្មនិងការងាយស្រួលសម្រាប់អ្នកប្រើទាំងអស់បាទក៏ប៉ុន្តែមានសម្រាប់បរិបទស្រុកខ្មែរវិញយើងនៅមានបញ្ហាពីព្រោះបញ្ហាជាបញ្ហាយើងមើលទៅយើងគេហៅថាភាសាអង់គ្លេសថា digital divide នៃការគម្លាតគ្នារវាងបច្ចេកវិទ្យាហ្នឹងខ្ញុំមិនប្រៀបធៀបជាមួយពិភពលោកយើងប្រៀបធៀបតែក្នុងប្រទេសកម្ពុជាខ្លួនឯងហ្នឹងរវាងអ្នកដែលនៅទីក្រុងនិងអ្នកនៅជនបទសូម្បីតែបដិវត្តចំនួនទី2ដែលមានអគ្គិសនីនិយាយបច្ចេកទេសសូម្បីតែរឿងអគ្គិសនីហ្នឹងគឺក៏ខ្មែរយើងអត់មានប្រាស់គ្រប់គ្រាន់រវាងជនបទនិងទីក្រុងដែរយើងនៅមានកម្លាតនឹងមួយការប្រាស់បច្ចេកវិទ្យាក៏វាមានកម្លាតគ្នារវាងពលរដ្ឋធម្មតាហើយនិងរដ្ឋដែរគឺពលរដ្ឋខ្លះប្រើ iPhone ប្រើអីគ្រប់បាង Samsung phone អីទាំងអស់ហើយក៏ប៉ុន្តែស្ថាប័នរដ្ឋមួយចំនួនចុះបញ្ជីរោគឈ្មោះហ្នឹងនៅសរសេរដៃណឡៃទេដូច្នេះមិនទាន់គេថា digital life គឺប្រើ computer ប្រើអីទាំងអស់នៅដែរអញ្ចឹងខ្មែរយើងនៅមានកម្លាតក្នុងខ្លួនឯងហ្នឹងនៅក្នុងប្រទេសហ្នឹងរវាងទីក្រុងនិងជនបទក៏នៅច្រើនណឡៃអញ្ចឹងវាជាឧបសគ្គមួយដែលដូចលោកម្នាក់មួយភ្លេចឈ្មោះគាត់ជួថាដើម្បីអាស៊ានទៅមុខជាមួយគ្នាបានតើតាស្មើគ្នាហ្នឹងគឺបាទខ្មែរយើងនៅហ្នឹងគឺបើប្រៀបប្រទេសនៅក្នុងតំបន់សិង្ហបុរីនឹងដើរលឿនជាងគេអញ្ចឹងដូច្នេះនេះជារបាមួយដែលយើងមើលថាតើយើងនៅចន្លោះណាហើយប្រទេសក្រោមសិង្ហបុរីនឹងមានតែអញ្ចឹងហើយខ្មែរយើងប្រហែលជានៅក្រោមប្រហែលជាអាចនឹងលើតែឡាវបន្តិចអញ្ចឹងទៅបាទបាទអញ្ចឹងខ្ញុំសូមសង្ខេបបន្តិចតកតងជាមួយនឹងប្រធានបទបដិវត្តឧស្សាហកម្មចំណុចទី4ទី4នេះចំណុចទី4នេះគឺយើងយកទីហោះខ្លីៗទីហោះដែលយើងប្រើ PassApp អញ្ចឹងបាទបាទហ្នឹងអញ្ចឹងជាកាប់ទីហោះប្រើ PassApp អញ្ចឹងគឺយើងមានច្រើនណាយើងបើកទូរស័ព្ទរបស់យើងមកទូរស័ព្ទយើងចាប់ទីតាំងរបស់យើងឈរហ្នឹងនៅកន្លែងណាឲ្យដើម្បីឲ្យម៉ូតូ PassApp ហ្នឹងដឹងថាយើងនៅកន្លែងណាមកអញ្ចឹងវាតាក់ទងជាមួយនឹងប្រព័ន្ធ Digital ផងខ្លួនយើងមនុស្សផងហើយប្រព័ន្ធជីវវិទ្យាយើងផងព្រោះតែពេលដែលយកទីហោះយើងបង់លុយតាមអ៊ីនធឺណិតនឹងតាម iPhone អញ្ចឹងអ្នកណាប្រើ iPhone 8យើងទៅចុចកញ្ចៅដៃឃើញទេត្រូវ scan កញ្ចៅដៃបាទអញ្ចឹងដើម្បីឲ្យប្រព័ន្ធ Digital ដឹងព័ត៌មានរបស់យើង
បាទយើងមានសកម្មភាពកើតឡើងអញ្ចឹងហើយគឺជាឧស្សាហកម្ម 4.0 គឺជាការបូកបញ្ចូលរវាងអតិពលប្រព័ន្ធបច្ចេកវិទ្យា Digital ជាមួយនឹងខ្លួនយើងរាងកាយរបស់យើងហើយជាមួយនឹងប្រព័ន្ធជីវវិទ្យាផងដែរហើយដល់ថ្នាក់ថាឥឡូវនេះយើងមានម៉ាស៊ីន print ដៃសម្រាប់ពាក់នៅខ្លួនឬក៏គ្រប់បែបយ៉ាងមកដែរហ្នឹងគឺវាតកតងជីវវិទ្យាផងអាហ្នឹងគឺយើងនឹងសិក្សាស្រាវជ្រាវអំពីបដិវត្តឧស្សាហកម្មទី4នេះនៅក្នុងកម្មវិធីកម្មត្រាឧស្សាហកម្មព័ត៌មានក្រោយហើយពេលនេះយើងចិត្តចូលមកដល់ពេលឡើយខ្ញុំឃើញសំណួរប្រិមិត្តមួយទៀតគឺថាល្អពេកយើងចង់ទៅត្រូវទៅសួរបាទសំទោសប្រិមិត្តយើងឆ្ងាយបន្តិចគឺលោកយូលីមធឿនគាត់ថាខ្ញុំសូមអានសំណួរគាត់តែម្ដងបាទតើអាស៊ានអាចคล้ายទៅជាក្រុមប្រទេសដែលប្រកាន់យករបបប្រជាការដែរឬទេនេះគឺជាសំណួរនេះយើងឃើញនៅក្នុងពិភពលោកយល់ថាពិភពលោកហាក់ដូចជាធ្វើដំណើរឆ្ពោះទៅរករបបផ្លាច់ការសឹងទៅសឹកជាច្រើនជាច្រើនផងដែរតើនៅអាស៊ានមិនដែរលោកបាទយើងជាសំណួរល្អមែនតើហើយជាការសំណួរផងខ្ញុំជឿថាគាត់សួរដោយក្តីបារម្ភផងពីព្រោះដោយលោកចត្រាបានលើកឡើងអញ្ចឹងមិនមែនតែនៅប្រទេសក្នុងអាស៊ានទេគឺនិន្នាការពិភពលោកគឺសូម្បីតែអ្នកវិទ្យាសាស្ត្រអ្នកកិច្ចវិជាសាស្ត្រគឺនយោបាយវិជាសាស្ត្រនយោបាយនិងអ្នកស្រាវជ្រាវនិងសកម្មជនមួយចំនួនជាពិសេសអ្នកដែលធ្វើការងារខាងសិទ្ធិមនុស្សនោះមានការព្រួយបារម្ភអំពីបញ្ហានេះពីព្រោះអីឃើញពីការឈានឡើងនៃនានាការរបបផ្ដាច់ការទូយ៉ាងដូចជាមានបងប្អូននាងប្រមាណអ្នកសួរពីមុនពីរឿងនៅវេណេស៊ុយអេឡានឹងជាឧទាហរណ៍មួយដែលច្បាស់លាស់ហើយហើយដែលឡែកនៅអាស៊ានវិញតើយ៉ាងម៉េចបាទបើយើងមើលនានាការនៃការដែលមេដឹកនាំចូលមកកាន់អំណាចគឺទោះបីជាយើងមើលទៅហ្វីលីពីនបាទហ្វីលីពីនកាលពីខ្ញុំនៅយកព័ត៌មាននៅស្រុកខ្មែរពេលណាដែលនិយាយទៅដល់ពីសេរីភាពនៃសារព័ត៌មានគឺគេតែងតែលើកហ្វីលីពីនហ្នឹងមកជាគំរូមកធ្វើគ្រូខ្ញុំជំនាន់ហ្នឹងផងក៏ប៉ុន្តែឥឡូវយើងមើលតាមមេដឹកនាំហ្វីលីពីនលោកដូចធឺធេហ្នឹងគឺគាត់មានចរិតនិងរបៀបដឹកនាំរបស់គាត់យ៉ាងម៉េចបាទហើយនៅប្រទេសថៃតែយើងមើលទៅតើក្រោយពីការបោះឆ្នោតប្រមាណថ្ងៃមុននេះអ្នកណាជាប់ឆ្នោតគឺរបបយោធាដែលឡើងកាន់អំណាចហើយនៅប្រទេសកម្ពុជាយើងឃើញហើយនៅវៀតណាមនៅឡាវហើយនៅភូមាមានការកែប្រែបន្តិចក៏ប៉ុន្តែល្អជាងគេទៅជានៅឥណ្ឌូនេស៊ីនោះទៅវិញបាទហើយនៅសិង្ហបុរីគឺมันផ្លាស់ប្ដូរទេគឺជាគេហៅថា police state ជារដ្ឋរបស់ប៉ូលីសអញ្ចឹងការលើកឡើងរបស់លោកជាការសំស្របហើយជាពិសេសខ្ញុំសូមបញ្ចប់ទៅដោយអ្វីដែលជាការលើកឡើងរបស់អ្នកជំនាញមួយចំនួនដែលបានផ្ដល់បទសម្ភាសជាមួយនឹងអ្នកសារព័ត៌មានផ្សេងៗដែលខ្ញុំបានអានគាត់លើកឡើងថា20ឆ្នាំដែលកម្ពុជាចូលអាស៊ានតើយើងគិតមើលមានអ្វីប្លែកគឺគាត់ថាពេលដែលកម្ពុជាចូលអាស៊ានគឺរបបយោធាគឺអ្នកដែលដឹកនាំដែលមកពីកម្លាំងកងកម្លាំងប្រដាប់អាវុធនឹងគឺនៅកាន់អំណាចហើយ20ឆ្នាំក្រោយជាពិសេសឥឡូវហ្នឹងគឺអ្នកដែលមាននានានាការយោធាហ្នឹងក៏នៅតែកាន់អំណាចដដែលបាទនេះគឺជាអ្វីដែលគាត់សន្និដ្ឋានហ្នឹងគឺយើងមើលឃើញទាំងអស់គ្នាអញ្ចឹងជាការពិតមិនមែនតែលោកសាលីមធឿនទេដែលមានការព្រួយបារម្ភបាទយូលីមធឿនណាបាទបាទយូលីមធឿនទេដែលមានការព្រួយបារម្ភគឺមានមនុស្សជាច្រើនក៏មានការព្រួយបារម្ភអំពីនិន្នាការនៃការដែលប្រទេសដើរទៅរកអ្នកដឹកនាំបដិការនោះដែរបាទបាទអរគុណលោកកំសែងបាទសំណួរពិតជាខ្វះខ្វាយមែនទែនហើយក៏សូមអរគុណប្រិមិត្តដែរសំណួរថ្ងៃនេះច្រើនអរគុណច្រើនដែលបានចូលរួមគឺយើងខ្ញុំសឹងតែនឹងមានទៀតអត់តន់អស់ទេខ្ញុំយកមកអត់តន់អស់តែសម្រួលគាត់ថាតឡឡបញ្ជាក់ថាប្រិមិត្តរបស់យើងប្រជាជនខ្មែរយើងគឺគាត់យល់ដឹងច្រើនណាស់មិនត្រឹមតែនៅក្នុងបញ្ហាប្រទេសខ្មែរទេគឺដល់តំបន់អន្តរជាតិផងដែរដោយសារអ៊ីនធឺណិត Facebook គាត់បានដឹងច្រើនជួយច្រើនអញ្ចឹងសូមអរគុណប្រិមិត្តដែលបានចូលរួមក្នុងកិច្ចពិភាក្សាថ្ងៃនេះហើយខ្ញុំបានលោកកំសែងបានបន្តទីបញ្ចប់នៅកម្មវិធីកំណត់តារអ្នកសារព័ត៌មានហើយប្រធានបទថ្ងៃនេះគឺជាវិធានបទទី5របស់យើងគឺខួបទី20នៃសមាជិកភាពកម្ពុជានៅអាស៊ានផងដែរ
យើងនឹងមានប្រធានបទផ្សេងផ្សេងទៀតហើយខ្ញុំអាចនិយាយបានក្នុងពេលនេះព្រោះឯងកន្លងមកកម្មវិធីយើងមិនទាន់មានគម្រោងច្បាស់លាស់ទេតែខ្ញុំអាចនិយាយថាជារៀងរាល់ស្ទើរតែជារៀងរាល់ថ្ងៃពុធអញ្ចឹងថ្ងៃពុធគឺអាចរំពឹងចាំពួកយើងបានគឺកម្មវិធីកម្មវិធីរក្សាព័ត៌មាននេះគឺគោលបំណងគឺចង់ឲ្យប្រិមិត្តបានវិភាសាជាមួយអ្នកយកព័ត៌មាននេះគឺគាត់បានសេសរីកាស្អីកាច្រើនណាបាទហើយគាត់មិនមែនចង់បញ្ចេញកម្រិតខ្លួនឯងនេះគឺគាត់គ្រាន់តែដកស្រង់ឲ្យໄວដូចជាគាត់មានគេហ្នឹងបាទគុំបញ្ចូលគ្នាជូនបងប្អូនបាទបាទដូច្នេះនៅថ្ងៃនេះនិត្រីនេះខ្ញុំនឹងលោកកំសែងសូមជម្រាបលាហើយសូមជូនពរឲ្យប្រិមិត្តទទួលទានដំណេកយ៉ាងលក់ស្រួលនិងសុបិនល្អខ្ញុំបាទគាត់របស់ជាងមុនឥឡូវបាទបាទហើយឆ្នាំថ្មីនេះជោគជ័យជារៀងរហូតណាបាទសូមអរគុណជម្រាបលាបាទ